នៅពេលដែលយើងនិយាយពីអាយុជីវិតរបស់យើងរាប់តាមលំដាប់លំដោយមកឃើញថានៅឃ្លាតឆ្ងាយពីសេចក្តីស្លាប់ជាតែគិតអញ្ចឹងយើងទាំងអស់គ្នាប៉ុន្តែបើយើងគន់គូរមើលបើអ្នកអាយុ20បើនិយាយថាពាក់កណ្ដាលខ្សែរៀងក្រាស់បន្តិចអ្នកអាយុ30និយាយថាពាក់កណ្ដាល60កាន់តែក្រាស់ហើយបើអ្នកខ្សែនិយាយថាពាក់កណ្ដាល8អូអានឹងកាន់តែទៅហើយមែនតើទៅយើងទាំងអស់គ្នានឹងរស់នៅម្បាន52ដងផងហើយបើថាមកដល់40មកដល់50ហើយនេះត្រូវដឹងខ្លួនថាមិនដឹងបាន50ទៀតអត់ទេនៅក្នុងបសោតមួយខ្ញុំណាត្មារំលឹកបន្តិចមុននឹងឆ្លើយសំណួរដូចជម្រាបចឹងថារាត្រីថ្ងៃសុកនេះគឺជារាត្រីសម្រាប់ពេលវេលាសម្រាប់ឆ្លើយសំណួរបើយើងរាប់តាមលំដាប់ឃើញថាវាច្រើនដែរអ្នកខ្លះនិយាយថាខ្ញុំទំសែហ្នឹងខ្ញុំទំហាហ្នឹងនេះដូចតើបតែអញ្ចឹងណាប៉ុន្តែនៅក្នុងចិត្តសម្ភូតជាតកនោះដែលព្រះបរមពោធិសត្វជាបងឈ្មោះចិត្តបណ្ឌិតហើយសម្ភូតហ្នឹងជាប្អូនរឿងមានប្រវត្តិវែងឆ្ងាយតជាតិប៉ុន្តែរំលឹកបន្តិចកន្លែងដែលលោកពោលណាលោកពោលថា10ឆ្នាំ10ដងហ្នឹងมันយូរទេអត់យូរទេបើយើងនិយាយថាម្ដង30 40អញ្ចឹងទៅអាហ្នឹងវាដូចរៀងយូរក៏ប៉ុន្តែយើងកាត់ជាចំណិតចំណិត10ឆ្នាំ10ដង100បាត់ហើយហើយមាន10ឆ្នាំប្រហែលដងអត់យូរទេជីវិតយើងដែលកើតមកហើយហ្នឹងលោកឧទាហរណ៍ដូចជាដើមបបោះដែលគេដកចេញហើយពីដីត្រូវថ្ងៃវាត្រូវតែស្វិតជីវិតអញ្ចឹងពីហ្នឹងទៅស្វិតទៅស្វិតទៅបន្តិចទៅវាបាត់ហ่ะប៉ុន្តែទស្សនៈរបស់បណ្ឌិតលោកពិចារណាសេចក្តីស្លាប់ខុសពីយើងយើងមិនមែនថាមិនដឹងទេរឿងស្លាប់ហ្នឹងប៉ុន្តែយើងបើនិយាយពីស្លាប់យើងថឹងទៅនិយាយដាស់គួយនិយាយទៅវាតាមមាត់ព្រោះតែចិត្តយើងគិតអីអាហ្នឹងវាមកសំបីតាច្បាប់គេរៀនគេថា law of attraction នោះស្ដាប់ទៅកន្លែងខ្លះដូចលើលើមិនទេគេថាតែគិតអីវាមកហ្នឹងអាហ្នឹងចូលមជ្ឈាទិដ្ឋិទៀតកន្លែងខ្លះវាល្អហើយ inspiration មនុស្សឲ្យជឿជាក់លើខ្លួនឯងឬក៏ជឿជាក់លើសមត្ថភាពកន្លែងហ្នឹងមិនខុសទេប៉ុន្តែកន្លែងខ្លះលើកឧទាហរណ៍មិនវាអត់ត្រូវដូចលើកឧទាហរណ៍ថាយើងគិតតែខ្លាចបាត់កង់ខ្លាចបាត់កង់អញ្ចឹងទៅសាប់បាត់កង់មែនវាមិនដែលបាត់វាមកពីរឿងផ្សេងមកពីប្រហែសឬក៏មកពីអីវាមិនមែនមកពីយើងរឿងខ្លាចបាត់ទេហើយបើយើងនឹករឿងស្លាប់វាស្លាប់យើងពុតស្លាប់មុនគេហ៎ព្រោះព្រះអង្គបង្រៀនពីមរណានុស្សតិឲ្យគិតគ្រប់ពេលទាំងអស់រឿងស្លាប់ហ្នឹងបើស្ន Law of Attraction ហ្នឹងគិតតែបើគិតរឿងស្លាប់វាស្លាប់មែនបាច់ទេអ្នកពិចារណាមរណានុស្សតិនឹងស្លាប់អស់ហើយមិននៅទេអ
កាលពីមុនមិនយល់ធម៌ព្រះអង្គស្ដាប់ទៅជាទ្រូអស្ចារ្យអស្ចារ្យបានយូរយូរមិនដឹងទៅនិយាយខុសមកកកោកអត់ត្រូវតាមធម៌នឹងហើយពិចារណាសេចក្តីស្លាប់របស់មេគាពុទ្ធឬក៏មេគាពុទ្ធិសាស្ត្រដែលឲ្យពិចារណាគឺកុំឲ្យយើងតក់ស្លុតនឹងសេចក្តីស្លាប់នេះមួយហើយម្យ៉ាងទៀតគិតដល់សេចក្តីស្លាប់យើងទៅជាប្រយ័ត្នទៅវិញឧទាហរណ៍ដូចជាពេលយើងបើកបរពេលយើងឆ្លងទឹកឆ្លងអីយើងមិនប្រហែសហែលទឹកឆ្លងទឹកអីបើយើងគិតដល់សេចក្តីស្លាប់អាចមិនងាយស្លាប់ពីព្រោះវាអត់ប្រហើនបើកឡានអីអញ្ចឹងណាបើសិនជាគិតថឹងស្លាប់អាចមានគ្រប់ពេលអញ្ចឹងបថយល្បឿនណាប៉ុន្តែយើងអត់ដែលនឹកឯសុទនៈស្លាប់សិននឹកស្លាប់ហ្នឹងអត់ទេភ័យច្រើនមិនដែលនឹកស្លាប់ទេដូចជីឡានកំពុងតែស្ដាប់ចម្រៀងសបាយក្នុងឡានបុកផាំងខ្ទេចមានមិនដែលនឹកស្លាប់មិនដែលទេយើងនឹកឃើញសេចក្តីស្លាប់យើងក៏ចេះនឹកឃើញក៏ប៉ុន្តែយើងនឹកចង់គិតយើងនឹកអត់ចង់នឹកមានន័យថាអូនិយាយរឿងស្លាប់ហ្នឹងអត់សប្បាយចិត្តទេប៉ុន្តែដំណើរយើងកំពុងទៅនឹងទាំងអស់គ្នាហ្នឹងប៉ុន្តែមេគារបស់ព្រះពុទ្ធដែលឲ្យនឹកសេចក្តីស្លាប់ដើម្បីកុំឲ្យយើងប្រមាទឃើញខុសគ្នាយើងជាងការនឹកឃើញស្លាប់នឹងមុនងាប់សុបាយឲ្យហើយអស់ចិត្តទៅផ្ដេសផ្ដាស់អីក៏ផ្ដេសទៅវត្ថុហឺហាហិនហោចអីក៏ធ្វើឲ្យទៅវាខុសគ្នាចឹងនឹកទៅវាខុសគ្នាចឹងតែមេគារព្រះពុទ្ធព្រះអង្គយល់ពីដំណើរជីវិតតែត្រូវតែវាទៅហើយត្រូវតែស្លាប់ហើយប៉ុន្តែមុនស្លាប់ត្រូវធ្វើអីការងារជាប្រយោជន៍ស្អីដែលត្រូវធ្វើនឹងវាផ្សេងគ្នាអញ្ចឹងມັນយូរហើយទាំងអស់គ្នានឹងមិនយូរទេកាត់មើល10ឆ្នាំ10ដងឥឡូវមើលទាំងអស់គ្នានឹង10ឆ្នាំប្រមាណដងហើយអាត្មា10ឆ្នាំ4ដងហើយត្រា4ហើយប្រកាសថាបាន4ទៀតទេមិនធានាទេ No guarantee